Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya wal mursalin nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Rabbi syrah li sadri wa yassir li amri wa hlul uqdatan min lisani yafqahu qawli. Assalamualaikum warahmatullahi wabarakatuh. Jerembong syukur telah amnokun jumpa Allah jimicah. Tamati salawat dan salam le Nabi Muhammad sallallahu alaihi wasallam. Chatai ni jeung banto merien robas jeung banto pi misal manh te tiet keu jeung ka saksa robas jeung keu neu le mul than kruh teang 3 nei sasana Islam da dael. Tamati jeung ban rien da skol sasana. Chân score sa sanai Islam của dương đại dương bạn đang hai ta sa sanai Islam của dương miền bay cầm rắt tì mũi dương hai ta Islam tì pi dương hai ta iman nâng tì bay hai ta ihsan hai Islam miền pram praka bạn em miền rụp con bia miền pram praka hai dương bạn rệp rọp ở hai chân bạn tập bị dương bạn rệp rọp bạn tập bị dương bạn quần yul rồi hai dương chỗ đó dalil mà đó những chỗ đó phò tàng chân ta តេតតងនឹង 5 ប្រការនឹងយើងមានផលតាង ឬក៏ អត់ fa dalilu shahadati qawluhu ta'ala អញ្ចឹងការដែលនាំ kalimah shahadah la ilaha illallah គឺបន្ទូលរបស់ Allah ដែល Allah បានបញ្ជាក់នៅក្នុង គម្ពីរ អាល់កូរ៉ាន Allah បានបញ្ជាក់ថា យ៉ាងម៉េច shahidallahu annahu la ilaha illa huwa wal malaikatu wa ulul ilmi qa'iman bil qist لا إله إلا هو العزيز الحكيم منيتها شهد الله الله بان تفسع سي بان تفسع سي يا مي لا إله إلا هو كمين تي مجح دا ترو كروب بيت برقات كمين تي مين تي ترم والملائكة هاي ملائكة كو بان لان سع سي دو كنية داي لان سع سي تا تا يا مي تا دو كنية كمين تي مجح دا ترو كروب بيت برقات كمين تي minta Allah wa ulul ilmi qa'iman bil qist hai ning neak da mien chumnai dang ceng Allah subhanahu wa ta'ala ban leuk sasar neak da mien chumnai dang doy ban phchop chmuoy nang malaikat hai ban phchop chmuoy nang trong ptoal ban phchop chmuoy nang Allah chim chak ptoal wa ulul ilmi qa'iman bil qist keu hai ning neak da mien chumnai dang kpong puoh neak da mien chumnai dang kpong puoh da chho neu leuk phiep yuttitho đại chỗ nào lập tiếp nhất thì tổ cứ bộ cốt bàn làng xã xây thá miền tây mới chắc đại tây cực bên bắc cốt cứ miền tây trung huân azizul hakim cứ trung đo mua hà miền cất dục cùng phù al aziz là miền cất dục cùng phù al hakim đại mua hà kẻ tệ bận đật mua hà ta tệ bận đật mua hà chát với mua hà bảy nhà nhiên huân azizul hakim នេះគឺជាផតាងបញ្ជាក់ថាគ្មានតែម្ចាស់ដែលត្រូវគោរពពិតប្រាកដគឺមានតែអល់ឡោះបាទទាំងអស់គឺមានកាលីម៉ាស់ហ្នឹងដូចគ្នាមានកាលីម៉ាស់ហ្នឹងដូចគ្នាវម៉ាណាហាហើយអត្ថន័យនៃពាក្យកាលីម៉ាស់នេះយើងមកបញ្យល់រួចម្សិលហើយគឺមិនមែនព្រោះមានមនុស្សមួយចំនួនគាត់យល់ថាឡាអ៊ីឡាហ៍អ៊ីឡឡោះនេះអត្ថន័យរបស់វាគឺគ្មានតែម្ចាស់មានតែអល់ឡោះគ្មានតែអ្នកបង្កើតផ្សេងពីអល់ឡោះឃើញទេគ្មានតែអ្នកប្រោរីស្គីក្រៅពីអល់ឡោះអញ្ចឹងការដែលពន្យល់អត្ថន័យបែបនេះគឺមិនទាន់គ្រប់គ្រាន់ទេមិនទាន់គ្រប់គ្រាន់ទេដោយសារអីដោយសារតែការដែលទទួលស្គាល់ថាអល់ឡោះជាម្ចាស់អល់ឡោះជាអ្នកបង្កើតអល់ឡោះជាអ្នកប្រោរីស្គីនោះគ្រាន់តែជាមួយផ្នែកនៃតោហេតគ្រាន់តែជាមួយផ្នែកនៃតោហេតមិនមែនជាតោហេតទាំងមូលនោះទេប៉ុន្តែបើយើងនិយាយថាគ្មានទេម្ចាស់ដែលត្រូវគោរពពិតប្រាកដគឺមានតែអល់ឡោះបើណាវាក្រោបរួមអត្តន័យទាំងតោហេតទាំងមូលក្រោបរួមអត្តន័យតោហេតទាំងមូលមូលហេតុនេះបានថាក្រោបរួមអត្តន័យតោហេតទាំងមូលយើងថាគ្មានទេម្ចាស់ដែលយើងត្រូវគោរពបើណាយើងទទួលស្គាល់ថាមានម្ចាស់ដែលត្រូវគោរពនោះគឺមានតែមួយគត់គឺមានតែមួយគត់ចឹងនៅក្នុងនោះគឺមានតោហេតរូបូបៀហើយមានតោហេតអូលូហ៊ីយ៉ាមានតោហេតរូបូបៀហ្នឹងតោហេត
อุลูฮียะห์ពាក្យថាឡាអ៊ីឡាហាគ្មានទេម្ចាស់បានន័យថាយើងបដិសេធទាំងអស់រាល់អ្វីដែលគេគោរពស្អីពីអល់ឡោះណានេះគឺយើងបដិសេធទាំងអស់រាល់អ្វីដែលគេគោរពអ្នកផ្សេងពីអល់ឡោះដែលគេគោរពភាគច្រើនដឹងថាពួកហ្នឹងមិនជាអ្នកបង្កើតពិភពលោកទេមិនជាអ្នកបង្កើតមេឃមិនជាអ្នកបង្កើតដីទេហើយក៏មិនមែនជាអ្នកបង្កើតមនុស្សដែរតើណាអ្នកផ្សេងពីអល់ឡោះទាំងអស់ដែលគេគោរពមនុស្សទាំងអស់ដឹងថាពួកគេទាំងនោះមិនមែនជាអ្នកបង្កើតមេឃហើយក៏មិនមែនជាអ្នកបង្កើតដីដែរតើណាក៏ប៉ុន្តែពួកគេគោរពដែលយើងហៅថាការទង្វើនេះដែលយើងហៅថាជិរិកទង្វើនេះយើងហៅថាជិរិកអញ្ចឹងយើងថាគ្មានទេម្ចាស់បានយើងបដិសេធរាល់អ្វីដែលគេគោរពផ្សេងអំពីអល់ឡោះទាំងអស់អ៊ីឡឡោះតោះមកគឺយើងទទួលស្គាល់តែអល់ឡោះតែមួយគត់ទទួលស្គាល់អល់ឡោះតែមួយគត់បានន័យថាយើងគោរពសក្ការៈទៅចំពោះអល់ឡោះតែមួយគត់មិនគោរពទៅចំពោះអ្នកផ្សេងក្រៅអំពីអល់ឡោះទៅយល់ច្បាស់ណាម៉ាឡាឡាអ៊ីឡាអ៊ីឡឡោះដើម្បីកុំឲ្យយល់ច្រឡំហើយការធ្វើអ៊ីបាដាត់នេះទៀតគឺមិនត្រូវមានប្រការជារិទ្ធក្នុងការធ្វើអ៊ីបាដាត់របស់យើងចាំអ៊ីបាដាត់មានច្រើនដោយតែយើងធ្លាប់បានដឹងមានអ៊ីបាដាត់ដែលនៅក្នុងចិត្តរបស់យើងមានអ៊ីបាដាត់ដែលនៅលើអណ្ដាតរបស់យើងដែលវិចាររបស់យើងពាក្យសម្ដីរបស់យើងហើយនឹងអ៊ីបាដាត់នៅលើកាយវិការរបស់យើងដែលយើងត្រូវអនុវត្តដែលយើងត្រូវអនុវត្តជឹងរាល់អ៊ីបាដាត់ទាំងអស់នោះដាច់ខាតត្រូវតែចំពោះអល់ឡោះជាម្ចាស់តែមួយគត់ជាពិសេសគឺអ៊ីបាដាត់ក្នុងចិត្តរបស់យើងអ៊ីបាដាត់ចិត្តរបស់យើងការគោរពសក្ការៈនៃចិត្តរបស់យើងពីព្រោះការគោរពសក្ការៈខាងក្រៅអាចមានចរិតតូចមានចរិតធំការគោរពសក្ការៈតាមរយៈពីសម្ដីអាចមានចរិតតូចចរិតធំប៉ុណ្ណេះក្នុងចិត្តនេះគឺដាច់ខាតប្រសិនបើខុសហើយគឺចរិតធំតែម្ដងគឺចរិតធំតែម្ដងបានន័យថាដោយសារតែចិត្តរបស់យើងយល់ខុសបានជាកាយវិការរបស់យើងសំដែងមកខុសឃើញទេប៉ុន្តែកាយវិការខាងក្រៅរបស់យើងអាចត្រឹមចរិតតូចឬក៏ចរិតធំពាក្យសម្ដីដូចគ្នាអាចចរិតតូចអាចចរិតធំប៉ុន្តែបើខុសជំនឿនៅក្នុងចិត្តហើយគឺជាចរិតធំហើយឧទាហរណ៍ដូចជាយើងជឿថាមានអ្នកផ្សេងខ្លាំងប្រកែដោយអល់ឡោះឬក៏យើងសុំឌូអាផ្សេងក្រៅអំពីអល់ឡោះបែរដោយសារតែចិត្តរបស់យើងយល់ថាមានអ្នកផ្សេងខ្លាំងប្រកែដោយអល់ឡោះបានជាយើងសុំឌូអាពីអ្នកផ្សេងអំពីអល់ឡោះបានជាយើងគោរពអ្នកផ្សេងក្រៅអំពីអល់ឡោះតែយើងនិយាយរឿងនោះច្រើនដងហើយប្រហែលជាយើងយល់ច្បាស់ហើយអ៊ីនសាអល់ឡោះតើតោនឹងតោហេតុនឹងតើតោនឹងតោហេតុនឹងអញ្ចឹងបន្ទាប់ពីយើងដឹងថាអល់ឡោះជាអ្នកបង្កើតគ្មាននរណាចូលរួមជាមួយអល់ឡោះអល់ឡោះជាអ្នកផ្ដល់រីស្គីតែគ្មាននរណាចូលរួមជាមួយអល់ឡោះអល់ឡោះជាអ្នករៀបចំជាអ្នកកំណត់អ្វីៗទាំងអស់ទាំងអាយុជីវិតទាំងអ្វីៗទាំងអស់គ្មាននរណាលាឡំជាមួយអល់ឡោះអញ្ចឹងដូចគ្នាដែរយើងគោរពទៅចំពោះអល់ឡោះគឺត្រូវតែគោរពតែមួយគត់ទៅចំពោះត្រង់មិនត្រូវឲ្យមានអ្នកផ្សេងចូលនៅក្នុងនឹងដាច់ខាតមិនត្រូវឲ្យមានអ្នកផ្សេងចូលនៅក្នុងនឹងដាច់ខាតហើយបញ្ញារឿងនឹងកាន់តែច្បាស់ទៅទៀតបញ្ញារឿងនឹងកាន់តែច្បាស់ទៅទៀតគឺបន្ទូលរបស់អល់ឡោះដែលនៅក្នុងអាយត់ផ្សេងទៀតដែលនៅក្នុងអាយត់ផ្សេងទៀតដែលមានសេចក្តីថាវ៉ៃកាលអ៊ីប្រាហ៊ីមលីអាប៊ីហ៊ីវ៉ាកោមីហ៊ីអ៊ីនណានីបារាអ៊ុមមិមម៉ាតាប៊ូឌូនអ៊ីលឡលឌីហ្វតរនីហ្វអ៊ីនណូសៃហ៌ឌីនវ៉ាជាលាហាកាលីម៉ាតាន់បាកីយ៉ាតាន់ហ្វីអាកីប៊ីហ៊ីលាអាល់ឡាហ៊ុមយ៉ារជីអ៊ូនមានន័យថា
ហើយមូហាម៉ាត់ចូលរំលឹកនៅពាក្យសម្ដីរបស់អ៊ីប្រាហ៊ីមក្នុងខណៈដែលគេបាននិយាយទៅកាន់ឪពុករបស់គេជាងនប៊ីអ៊ីប្រាហ៊ីមអាឡៃហ៊ីសសាឡាមឪពុករបស់គាត់គឺជាអ្នកធ្វើជាអ្នកធ្វើជារិចមិនត្រឹមតែប៉ុណ្ណឹងជាអ្នកដែលសូនព្រះដោយដៃខ្លួនឯងទៀតសូនរូបសំណាកព្រះហ្នឹងចុះអ៊ីប្រាហ៊ីមក៏បាននិយាយទៅកាន់ឪពុករបស់គាត់ហើយនឹងក្រុមរបស់គាត់ទាំងមូលមិនមែនតែឪពុករបស់គាត់ម្នាក់ទេ គឺកោរបស់គាត់ទាំងអស់ឧម័តរបស់គាត់ទាំងអស់បានប្រជាពលរដ្ឋដែលនៅដែលអល់ឡោះបញ្ជូនគាត់ទៅឲ្យមនុស្សទាំងអស់ហ្នឹងថាពិតប្រាកដណាស់ខ្ញុំគឺស្អាតស្អំជ្រះស្អាតមិនពាក់ព័ន្ធជាមួយនឹងអ្វីដែលពួកអ្នកកំពុងតែគោរពសក្ការៈអានេះក៏ប្រាច់ទំនាក់ទំនងគាត់មិនពាក់ព័ន្ធនឹងអ្វីដែលពួកអ្នកកំពុងតែគោរពសក្ការៈនោះទេ បាទក៏ប្រាប់ជាមួយឪពុកក៏ប្រាប់ឪពុករបស់គាត់ថាអ្វីដែលពួកអ្នកកំពុងតែគ្រប់សក្ការៈទាំងអស់នោះគឺខ្ញុំមិនត្រូវការមិនពាក់ព័ន្ធនឹងរឿងខ្ញុំខ្ញុំអត់ចូលរួមជាមួយដែរការខ្ញុំមិនចូលរួមជាមួយដែរការអិលឡាឌីហ្វតរនីលើកលែងតែម្ចាស់តែមួយគត់ដែលបានបង្កើតខ្ញុំម្ចាស់តែមួយគត់ដែលបានបង្កើតខ្ញុំហ្វេនណូសាយាឌីនពិតប្រាកដណាស់ទ្រង់នឹងចងល់បង្ហាញខ្ញុំ បង្កើតហើយអត់មានទុកចោលទេចងល់បង្ហាញផ្លូវចងល់បង្ហាញផ្លូវទាំងអស់ទៅរកផ្លូវដែលត្រឹមត្រូវទៅរកផ្លូវដែលពិតប្រាកដទៅរកផ្លូវនៃឋានសួគ៌ហើយហាមគាត់អំពីផ្លូវដែលមិនត្រឹមត្រូវផ្លូវដែលអាក្រក់ផ្លូវទៅរកឋានរូបតាមរយៈអីគេតាមរយៈវ៉ាហីតាមរយៈវ៉ាហីដូចយើងសម័យជំនាន់នេះ វ៉ាហី ដែលអល់ឡោះបានចាំឲ្យនប៊ីយើងមូហាម៉ាត់សល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំវ៉ាជាអាឡាហាកាលីម៉ាតាន់បាកីយ៉ាតាន់ហ្វីអាកីបីហីហើយទ្រង់បានធ្វើវាឲ្យទៅជាពាក្យដែលស្ថិតស្ថេរពាក្យដែលគង់វង្សអត់សាបសូន្យពាក្យអីគេគឺពាក្យកាលីម៉ាហ្នឹងឃើញទេ គឺពាក្យកាលីម៉ាដែលថាគាត់បដិសេធទាំងអររាល់អ្វីដែលពួកក្រុមរបស់គាត់កំពុងតែគោរពសក្ការៈអានេះគេមកណាឡាអ៊ីឡាអ៊ីឡាឡោះអ៊ីប្រាហ៊ីមគាត់តែមិនពិតប្រាកដណាស់ខ្ញុំមិនពាក់ព័ន្ធជាមួយពួកនេះហើយបដិសេធរាល់អ្វីដែលមនុស្សទាំងអស់កំពុងតែគោរពសក្ការៈផ្សេងអំពីអល់ឡោះតោះមកទៀតគាត់ថាលើកលែងតែអ្នកដែលបង្កើតខ្ញុំតែមួយគត់អានេះដែរនៅក្នុងកាលីម៉ានេះគឺជាកាលីម៉ាដែលគង់វង្សកាលីម៉ាដែលស្ថិតស្
ដែលអាចការពារយើងបានបន្ទាប់ពីយើងស្លាប់លាចាកលោកនេះទៅហើយអាចការពារយើងបាននៅក្នុងថ្ងៃគិយាម៉ាត់ដោយដែលយើងបាននិយាយការពីថ្ងៃមុនថាកាលីម៉ាស់ឡៃឡៃរបស់នេះវាធ្ងន់នៅលើជញ្ជីងជាងមេឃហើយនឹងដីទៅទៀតធ្ងន់មែនទេប្រសិនបើយើងមកថ្លឹងជាមួយមេឃហើយនឹងដីកាលីម៉ាស់ឡៃឡៃរបស់ធ្ងន់ជាងកាលីម៉ាស់ឡៃឡៃរបស់ធ្ងន់ជាងប៉ុន្តែមិនមែនគ្រាន់តែថាឡៃឡៃរបស់នឹងមាត់ទេលោកតាតាពាក្យកាលីម៉ាស់ឡៃឡៃរបស់នេះវាចូលមកនៅក្នុងចិត្តរបស់យើងតាមរយៈការអនុវត្តនៅលក្ខខណ្ឌមួយចំនួនដូចយើងបានរៀបរាប់កាលពីថ្ងៃមុនលក្ខខណ្ឌមួយចំនួនដូចយើងបានរៀបរាប់កាលពីថ្ងៃមុនឡាឡាហុំយ៉ារជីអូនសង្ឃឹមថាពួកគេនឹងត្រឡប់មករកផ្លូវត្រឹមត្រូវវិញបានថានាប៊ីអ៊ីប្រាហ៊ីមបាននិយាយទៅកាន់ក្រុមរបស់គាត់បាននិយាយទៅកាន់ឪពុករបស់គាត់ណែនាំសំគ្រប់អានសង្ឃឹមថាពួកគេទៅនោះលះបង់ចោលអ្វីដែលពួកគេកំពុងតែធ្វើខុសហើយត្រឡប់មករកផ្លូវដែលត្រឹមត្រូវផ្លូវដែលអល់ឡោះចង់បានតោហេតុដែលពិតប្រកបឃើញទេអញ្ចឹងនៅពេលដែលយើងអានអាយ៉ាត់នេះហើយយើងដឹងថាកាលីម៉ាឡាអ៊ីឡាហ៊ីឡឡោះគឺជាកាលីម៉ារបស់មនុស្សទូទៅតាំងពីជំនាន់ណាប៊ីអាដាមរហូតមកដល់ជំនាន់យើងណាប៊ីមូហាម៉ាត់សុលសាហើយនឹងសល់រហូតដល់ថ្ងៃគីយ៉ាម៉ាត់ទៀតនឹងស្គងវងរហូតដល់ថ្ងៃគីយ៉ាម៉ាត់គឺនៅតែកាលីម៉ាឡាអ៊ីឡាហ៊ីឡឡោះឡាអ៊ីឡាហ៊ីឡឡោះចឹងគ្រប់ជំនាន់ទាំងអស់គឺសត្វតែទទួលស្គាល់ថាគ្មានតែម្ចាស់ដែលត្រូវគោរពពិតប្រាកដគឺមានតែអល់ឡោះចឹងទទួលស្គាល់តែអល់ឡោះតែមួយគត់នៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ូបហានាហូវតាអាឡាបានមានបន្ទូលថាគុលយ៉ាអ ahl al kitab តាឡៅ
ila kalimatin sawa'in bainana wa bainakum alla na'budu illa Allah wa la nusyrika bihi syai'an wa la yattakhidha ba'duna ba'dan arbaban min dunillah fa in tawallaw faqulu syhadu bi anna muslimun. Surah Ali Imran ayat 60. Ayat ini mean ในทาง Allah ban pra Nabi Muhammad ta au Muhammad cho pol tha pol tha mai cho nige tha ba nige ta kan mulok tha ya ahlal kitab au samachak nei preah kumpi au krom nei preah kumpi au chon nei preah kumpi chon na chon nei preah kumpi samachak nei preah kumpi keu puo yahudi nang puo nasrani dai jeung hai tha ahli kitab dai jeung tai tha ahli kitab ceung ahli kitab jeung prae chea visa khmae tha chon nei preah kumpi rư ko samachak nei preah preah kumpi ceung Allah preah samachak nei preah kumpi dai Allah chong ni samnau ni keu puo ahli kitab keu puo Yahudi nang puo Nasrani puo Yahudi nang puo Nasrani au banda chon nei ahli kitab ta lau cho puo nei mau nei maro ai ke ila kalimatan sawa'in bainana wa bainakum maro kalimah muoy maro piak muoy dal jeung ban tatu skol doi khnie nyom ko tatu skol chang puo nea ko tatu skol chang puo kalimah Yahudi ko doi khnie kalimah Nasrani ko doi khnie ceng kalimah jeung che umat roba Nabi Muhammad che proje porot roba Nabi Muhammad ko kalimah doi khnie keu ai ke la ilaha illallah la ilaha illallah mun men Nabi Musa mun men pra kong roba kot au kerop te chompu kot nu te hai Nabi Isa ko doi khnie mun men pra kong roba krom roba kot au kerop mau chompu kot nu te au yok kot tveu che preah che mchah sai ampi Allah nu te pantae Nabi Isa Nabi Musa ning Nabi Isa ban pra kong roba kot au kerop sakara te chompu preah tae muoy doi khnie keu Allah chea mchah tu Allah chea mchah ceng kot ban Allah ban pra ao Nabi Muhammad ao ampiu niu puo ahli kitab tang oh ao mo rok pia dai ai che pia khnie tae muoy doi khnie keu ai ke alla na'budu illallah keu man trau korop sakara pseing krai ampi Allah korop tae Allah tae muoy kot wa la nusyrika bihi syai'a hai jeung man trau tveu syirik jeung man trau tveu syirik chmuoy nang trong sombai tae bantaj bantuj wa la yattakhidha ba'duna ba'dan arbaban min dunillah hai man trau yo khnie aing teu veng teu mok tveu chi mchah pseing ampi Allah la kene krom puo Yahudi vi yok nep sen krai ampi yok nep sen krai ampi Allah tveu chi mchah puo Nasrani vi yok nep sen krai ampi Allah tveu chi mchah ne yok Nabi Isa tveu chi mchah ceng Allah ham tha kom oy yok manuh tveu chi mchah ne knong ayat muoy sen tiet ne knong hadis roba Nabi Muhammad sallallahu alaihi wasallam nepeda Nabi Muhammad sallallahu alaihi wasallam saut ayat Quran ittakhudhu ahbarahum wa rubanahum arbaban min dunillah puok ke ban yok neak dai mien chamnai dang kpong kpuok knong chamnam puok ke tveu chi mchah phsei ampi Allah ceng nepeda jeung nye tha yok neak phsei tveu chi mchah krao pi Allah nang jeung yol tha praha che korop sampeh te neak nu hai ceng mien sahabat mneak chmuoh ta Adi bin Hatim ta kot thlop kan sasana phseing bai kot chi krop thlop chi ahli kitab thlop chi Nasrani kot ban tawa tha ya Rasulullah tam pet pu jeung mun thlop korop sakara rư kot thvai bangkum te chmuoh neak phseing te te chmuoh neak mien chmnah dang te kot tawa ancheng ceng Nabi jeung kot ban nige kot ban bncheak tha ta mun men te rư dal pu neak teang ong khnie ban korop tam krom na mien chamnah dang ne pe da puok ke tha haram toy yom pi ayat Quran puok ne tha haram tam doy mun ban te mơ kumpi da doy mun ban te mơ kumpi hai puok ke tha halal knong kana da knong kumpi tha haram puok ne ai tha halal tam puok ke ot tam kumpi men ot
Chứng Adi bin Hatim là chưa sahaba nó có trả lời ta mền chẳng mền chứng là bây giờ sao ta và tên cái bà đã tụ hùng nụ hai cư chìa ca cổ rốt sạc ra ta chụp bộ nẹp dây Allah nụ hai đà bộ nẹp bàn dô kê tiền nụ phơ chê mẹ chắc dây nhập bì Allah thế nhé chứng ca đặt phơ bạp ní tự bàn là bây giờ sao lời sáng chặt tốt cá chìa ca dô nẹp dây phơ chê mẹ chắc ra ẩm bí Allah đôi kỳ địa đầy tamati Allah ban chim cha Allah chim cha ban min bantul ta fa in tawallau fa qulu shadu bi anna muslimun prasan ba poke men prom chue men prom tam poke bae khnong talap to to pi lue pi nang hai poke talap to veng dai thoe men dang men lue cho puok neak nye tha pit prakot nah puok neak teang ok khnie thoe sa sai chpuok mok Allah tha jeung teang ok khnie ni keu chea neak Islam dựng biểu niệm của nhà anh ở khu này hỏi còn đây của nhà anh kim chủng nữ chẳng về nước này anh chỉ xã xây là bọc nhóm chụp một mốc ở lòng ngày cào ta đấy dựng mắt bằng pin cả ta bằng cạnh dựng mắt bằng pin tua này ti dựng rồi hỏi còn đây từ tua mình từ tua cứ lời của nhà anh nu cứ chia ca trường hợp bằng hai mươi ông pí ở lo chìm chả chia ca trường hợp bằng hai mươi ông pí ở lo chìm chả chẳng dựng thôi chỉ xã xây từ học này và chỉ sa sai đó khnên nơi chùa mục Allah chi mịch cha alhamdulillah ni cứ kalimah syahadah la ilaha illallah ni syahadah ti pi tiệt muhammadur rasulullah kalimah ti pi chúng ta vẫn miên phò tang ai tiệt chứ Allah subhanahu wa ta'ala bà miệng bà tu nô trong Quran ta là có đại gia akum rasulum min anfusikum azizun alayhi ma anettum harisun alaykum bil mu'minina raufur rahim đó bà miệng chơi đang công bí giáo Quran ta bất prakot nà bàn mọc hai nơi rasul mưu rút mọc cho bố bố nè bàn này đó ở bà miệng chú rasul mưu rút mọc ai bố nè min anfusikum thất trong chùm nam của nè mà đây chìa mà nốt đôi dương này chìa mà nốt đôi dương này a di dân a lây hi ma a nét trùng mà đây thà quát miên tốc lùng bà quát bị bạ chật bà sân bà bố nè miên ca lùng bà kể nhé chừng bà sân bà dương của bà nà bí có bà này bà này quát chìa rò sâu rò bà dương chìa mấy đường nọ rò bà dương đà trong a dương là ổ trong a dương rút tốc รู้พอดปีประกาศเฉลิกยังเอาไว้ได้จะตกทองยังไงสำหรับอุมัตนบีมุฮัมมัดคือบานปะปอลตะเลยประกาศเฉลิกปีพรุ่งก็นักบานปะปอลตะเลยประกาศได้อัลลอฮ์มันมาฟังโปนเอาประกาศได้อัลลอฮ์ได้โจนรู้เจ้ามาตะจึงก็ไปบานนะจะให้บานเจี๊ยกดปราบกรุบวิธีสักอย่างอ่ะดำใบกาเปียปีประกาศเฉลิกปราบกรุบมัดโชคไปอย่างอ่ะดำใบเอามนุษย์ตำรองตะโรคเต่าเหตุรอมัดโชคไปตะโรคเต่าเหตุก็ปราบรอเพลย์ตะกันเฉลิกก็ปราบดำใบอายุจีบีดำใบอายุจีบีฮาริสันอะไรกลุ่มให้กับพี่ยิ้มจ้องอายุบ้านหล่อกับพี่ยิ้มจ้องอายุบ้านหล่อbel mu'minina raufur rahim hai tau chompuh neak da mien iman teang oh tau chompuh neak da mien chmeu teang oh keu kot mien chet anat sralanh mien chet sdoh pranai mien teng ban ai tha mun chang khoeng no na mneak khnom chnao puo jeung nu totuol rong neu ampeu akrok la tveu neu ampeu akrok chea pisah keu praka sherik neng ai chea pisah keu praka sherik kot ot chang khoeng te kot ot chang khoeng teបន្ទាប់ពីប្រកាសសេរីមកគឺប្រកាសបិទាបន្ទាប់ពីប្រកាសសេរីមកគឺប្រកាសបិទាចានេះគឺជាផតាងដែលបញ្ជាក់ថានាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំគឺជារ៉ាសូលគឺជាអ្នកនាំសារមកអំពីអល់ឡោះជាម្ចាស់ហើយអត្តន័យខ្លឹមសារនៃពាក្យថាមូហាម៉ាត់ជារ៉ាសូលមូហាម៉ាត់ជាអ្នកនាំសាររបស់អល់ឡោះនោះគឺមានន័យថាដូចម្ដេច
មិនមែនគ្រាន់តែយើងថានឹងមកហើយប៉ុន្តែពាក្យហ្នឹងมันមានអតិពលអ្វីទាំងអស់នៅលើខ្លួនប៉ារបស់យើងបែរអត់ប្រយោជន៍ទេដូចកាលីម៉ាឡាអ៊ីឡាអ៊ីឡឡោះមិនចឹងយើងថាកាលីម៉ាឡាអ៊ីឡាអ៊ីឡឡោះនោះវាធ្ងន់នៅលើជញ្ជីងប៉ុន្តែនៅពេលណាបានធ្ងន់ចឹងលុះត្រាតែយើងធ្វើតាមអត្តន័យធ្វើតាមលក្ខណ្ឌនៃកាលីម៉ាហ្នឹងចឹងកាលីម៉ាមូហាម៉ាឌុររ៉ាស៊ូលឡោះដូចគ្នាវាមានប្រយោជន៍បានវាមានន័យសម្រាប់យើងបានលុះត្រាតែយើងអនុវត្តតាមកាលីម៉ាហ្នឹងលុះត្រាតែកាលីម៉ាហ្នឹងវាឆ្លងផុតពីមាត់របស់ពីដានរបស់យើងចូលមកនៅក្នុងចិត្តរបស់យើងហើយវាស្ដែងចេញនៅណាស្ដែងចេញនៅលើកាយវិការរបស់យើងស្ដែងចេញនៅលើពាក្យសម្ដីពាក្យសម្ដីរបស់យើងអីគេគឺតអាទូហ៊ូហ្វីម៉ាអាម៉ាត់អនុវត្តតាមអ្វីដែលគាត់បញ្ជាជឿតាមអ្វីដែលគាត់បានប្រាប់ហើយជាវាងអំពីអ្វីដែលគាត់បានហាមគាត់ហើយមិនត្រូវគោរពសក្ការៈទៅចំពោះអល់ឡោះលើកលែងតែតាមរយៈវិធីសាស្ត្រដែលគាត់បានណែនាំតើណាម្ដងទៀតទី1អនុវត្តតាមអ្វីដែលគាត់បានប្រើធ្វើតាមអ្វីដែលគាត់បានប្រើទី2ជឿតាមអ្វីដែលគាត់បានប្រាប់ក៏ប្រាប់ថាម៉េចយើងជឿអញ្ចឹងព្រោះឯដាសាយើងជឿថាគាត់ជារ៉ាសូលយើងទទួលស្គាល់ថាគាត់ជានាប៊ីហើយជានាប៊ីជារ៉ាសូលជាអ្នកនាំសារហើយបើគាត់ប្រាប់អត់ជឿបានឲ្យថាម៉េចឃើញទេគាត់ប្រាប់ត្រូវតែជឿហើយជឿវៀងពីអ្វីដែលគាត់បានហាមគាត់ជឿវៀងដាច់ខាតជឿវៀងពីអ្វីដែលគាត់បានហាមគាត់ហើយទី4មិនត្រូវគោរពសក្ការៈទៅចំពោះអល់ឡោះមិនត្រូវធ្វើអ៊ីបាដាតគោរពទៅចំពោះអល់ឡោះលើកលែងតែតាមវិធីសាស្ត្រដែលគាត់បានណែនាំតាមវិធីសាស្ត្រដែលគាត់បានណែនាំប្រសិនបើយើងធ្វើតាមវិធីសាស្ត្រតាមយើងនឹកឃើញយើងហៅថាជាប្រការបិទាហើយថាជាប្រការបិទាយើងមិនអាចគោរពសក្ការៈទៅចំពោះអល់ឡោះធ្វើអ៊ីបាដាតគោរពទៅចំពោះអល់ឡោះតាមអំពើចិត្តដែលយើងនឹកឃើញបានទេអត់អាចបានទេត្រូវតែធ្វើតាមវិធីដែលណាប៊ីយើងបានណែនាំគាត់ប្រាំធ្វើយ៉ាងម៉េចគាត់ធ្វើអញ្ចឹងដើម្បីឲ្យយើងคลายទៅជាអ្នកដែលតាមណាប៊ីធ្វើតាមអ្វីដែលគាត់ណែនាំក្នុងការធ្វើអ៊ីបាដាតទី1យើងត្រូវដឹងពីមូលហេតុមូលហេតុអីដែលគាត់ធ្វើអ៊ីបាដាតហ្នឹងដឹងអំពីមូលហេតុទី2យើងត្រូវធ្វើតាមនប៊ីតេតូហ្នឹងរបៀបអត់ហោសម្បាយ៉ាងយើងទឹកបៀរតលអេរ៉ាមុនលុះហើយបានរកោតាមក្រោយមែនទេតបពីរកោហើយយើងបានយើងអានទៅសយោតអត់ថាយើងថាអេចង់សយោតមុនបានទេអត់បានព្រោះខោរបៀបខោក្បួនខ្នាតខោក្បួនខ្នាតទី3ត្រូវដឹងអំពីចំនួនជាសម្បាយ៉ាង4រកាត់ឯសម្បាយ៉ាង4រកាត់បាយ៉ាង3រកាត់ឯសម្បាយ៉ាង3រកាត់តើតើនឹងចំនួនទី4តើតើនឹងកែកម្រិតរបស់វាកម្រិតរបស់វាកម្រិតត្រឹមប៉ុណ្ណាយើងធ្វើអ៊ីបាដាតណាយើងយល់ថានឹងសម្បាយ៉ាងដែរពោះដែរប៉ុន្តែវាខុសពីកម្រិតវាលើសអត់ថាធ្វើលើសវាមានកម្រិតរបស់វាគេកម្រិតកាត់ក្រោមបានច្បាស់លាស់ទី5ប្រភេទរបស់វាប្រភេទរបស់វាអត់ថាយើងធ្វើកូរ៉ានឬក៏អាគីកោះយើងមានប្រភេទរបស់វាធ្វើអញ្ចឹងហ៎ធ្វើពីសัตว์ប្រពេឬក៏គោឬក៏សัตว์អូតបើយើងថាអេចង់ធ្វើអ្វីផ្សេងឧទាហរណ៍សាច់អន្តាសាច់អូតឬដូចទូចយើងចង់អាសាច់ធំជាងហ្នឹងធ្វើដាក់ដំរីឧទាហរណ៍
សកាត់គូរបានអត់អត់ការខប់ពេកតើបើចិត្តយើងជ្រះថ្លាយ៉ាងណាក៏ដោយតើបើចិត្តយើងជ្រះថ្លាយ៉ាងណាក៏ដោយបើមិនចឹងទេយើងនឹងខ្លាចទៅជាធ្វើប្រការមិនដាច់ត្រង់ចំណុចនេះមានមនុស្សមួយចំនួនគាត់យល់ច្រឡំច្រើនដល់ម៉ោងនេះមានមនុស្សមួយចំនួនគាត់យល់ច្រឡំប្រយោជន៍ច្រឡំចាស់យើងប៉ះយើងបញ្ចប់តិចទៅដោយសារគាត់ថាគ្រាន់តែយើង សម្បាយ៉ាងសកខោដែរកាន់តែសល់វ៉ាន់សកខោដែរយើងធ្វើល្អតើយើងមិនមែនទៅជេគេណាមែនទេគាត់ថាអញ្ចឹងអញ្ចឹងយើងត្រូវដឹងថាមិនមែនរាល់អ្វីដែលយើងគិតថាល្អអល់ឡោះគិតថាល្អដូចយើងទេមិនមែនអ្វីដែលយើងយល់ថាល្អណាប៊ីយល់ថាល្អដូចយើងទេព្រោះគាត់មានច្បាប់របស់គាត់មករកមកហើយហើយយើងគោរពគឺយើងគោរពទៅគាត់ ຈຶ່ງເຈິງມັນດັ່ງຖ້າກອດປັນຈິດອີ່ເດຍັງອາດກະລົບກອດຕາມອຳເພີຈິດຂອງເຈິງມັນເດຍົກອຸທາຫະຫນ່ວຍອຸທາຖ້າສົດກຸຣອານນີ້ນາຖ້າກະລົບສົດກຸຣອານນີ້ນະອໍແມ່ນນາຖ້າກະລົບເດປານນະສູ້ຖ້າສົດກຸຣອານໃນຂ້າງໂລກະບານອັດສົດກຸຣອານໃນຂ້າງສະຍົດບານອັດ เอ๊ะอ๋อถ้าแก่ซั่นบางบางนะบางอีสไรให้มนุษย์สุถาลออกรอกลออกรอกลอให้มนุษย์มาสบายจังจักថ្ងៃระยะยังบางบ้านอ่ะថ្ងៃระยะគេบางอ่ะนี่อดเด้ฮะมันบ่อดอันนั้นละออเด้ដោយសារតែอดจําเปลเวลาរបស់វា អត់ចំទីកន្លែងរបស់វាចឹងមិនដូចជាផ្លេចរອບពេលវេលានឹងទីកន្លែងហ្នឹងមិនមានរອບហ្នឹងមិនអញ្ចឹងវាមានពេលវេលាវាមានទីកន្លែងរបស់វាចំកន្លែងចំពេលវេលាហ៎រອບហ្នឹងខ្ញុំខ្លាចរកផ្លេចអញ្ចឹងមិនមែនរាល់អ្វីដែលយើងគិតថាល្អហើយចេះតែធ្វើតាមអំពើចិត្តរបស់យើងមិនឯង ឃើញទេចឹងនៅក្នុងប្រហែលទីទៀតថាប្រហែលទីទៀតនៅក្នុងការធ្វើអ៊ីបាដាតរបស់យើងយើងមានអ៊ីបាដាតមួយគេកំណត់មកច្បាស់លាស់ទីកន្លែងពេលវេលាចំនួនរបៀបរបបច្បាស់លាស់ប៉ុន្តែមានអ៊ីបាដាតមួយចំនួនគេបើកទូលាយឲ្យយើងគេបើកទូលាយឲ្យយើងចឹងប្រសិនជាយើងធ្វើកាន់តែច្រើនកាន់តែល្អអាហ្នឹងមានប៉ុន្តែមានអ៊ីបាដាតមួយចំនួនគឺគេកំណត់មកច្បាស់លាស់អត់មានធ្វើកាន់តែច្រើនកាន់តែល្អទេ អត់មានណាថាសម្បាយ៉ាងមួយថ្ងៃមួយយប់មានប្រមួយពេលទេມັນកាន់តែច្រើនអត់មានណាថាសម្បាយ៉ាងអីសារនេះយកបួនប្រការទៅកាន់តែច្រើននេះអត់មានទេឃើញទេអញ្ចឹងចោលវោះខ្ញុំយើងនឹងនិយាយរឿងហ្នឹងបន្ថែមទៀតឲ្យកាន់តែទូលំទូលាយតើតើនៅរឿងអ្វីដែលជាប្រការពិតណាដើម្បីទី1ដើម្បីឲ្យយើងយល់ទី2ដើម្បីឲ្យយើងច្បាស់លាស់ក្នុងចិត្តខ្លួនឯងកុំឲ្យយើងយល់ច្រឡំ ហើយទី3ដើម្បីទុកជាទុនរបស់យើងផងដែរទុកជាទុនសម្រាប់យើងផងដែរអញ្ចឹងយើងបញ្ចប់ទៅនឹងចុះសុបហានកលឡោហុមមវ៉ាបិហាំឌីកាអាស្ហាដអាឡាអ៊ីឡាហ៊ីឡាអន្តវស្តហ្វូរកាវ៉ាតូប៊ូអ៊ីឡៃសលឡោហុអាឡានាប៊ីណាមូហាម៉ាត់វ៉ាអាឡាអាលីវ៉ាសហាប៊ីអិចម៉ាអ៊ីន